យុទ្ធសាស្ត្រសំខាន់សំខាន់ជួយឲ្យក្រុមហ៊ុនតូចតូចអាចផ្ដួលរំលំក្រុមហ៊ុនធំធំរឿងមួយដែលលំបាកហើយគួរឲ្យខ្លាចបំផុតរបស់សហគ្រាសតូចតូចសពថ្ងៃនេះគឺដៃគូប្រកួតប្រជែងរបស់ពួកគេគឺសុទ្ធតែជាក្រុមហ៊ុនធំធំដែលមានទុនរាប់ពាន់លានដុល្លារតែបើក្រុមហ៊ុនទាំងនោះមានអារម្មណ៍ភ័យខ្លាចគិតថាមិនអាចប្រកួតប្រជែងជាមួយដៃគូបានតើថ្ងៃណាទើបពួកគេអាចទទួលបានជោគជ័យខាងក្រោមនេះជាយុទ្ធសាស្ត្រមួយចំនួនសម្រាប់ក្រុមហ៊ុនក៏ដូចជាសហគ្រាសតូចតូចអាចធ្វើការប្រកួតប្រជែងយកជ័យជំនះលើបណ្ដាក្រុមហ៊ុនធំធំ1លបឿនក្រុមហ៊ុនធំធំមានទុនច្រើនប៉ុន្តែពួកគេក៏មានបែបបត់ច្រើនណាស់ដែរអាស្រ័យហេតុនេះពួកគេនឹងធ្វើការយឺតយ៉ាវជាងហើយអតិថិជនទាំងអស់គឺមិនចូលចិត្តសេវាកម្មដែលយឺតយ៉ាវនោះទេដូច្នេះក្រុមហ៊ុនតូចតូចត្រូវចេះក្តាប់យកឱកាសនេះឲ្យបានដោយផ្អែកលើវប្បធម៌លឿនដោយគ្រប់កំភ្លើងចូលឆ្លើយតបសារអ៊ីមែលអតិថិជនត្រឹមតែប៉ុន្មាននាទីឬប៉ុន្មានម៉ោងសេវាកម្មដឹកជញ្ជូនត្រូវឲ្យរហ័សទាន់ចិត្តរបស់អតិថិជន2ក៏មានការភ័យខ្លាចជាក្រុមហ៊ុនតូចមិនមែនមានន័យថាអ្នកទុនខ្សោយនោះទេទោះបីដៃគូប្រកួតប្រជែងរបស់អ្នកមានទុនច្រើនដើម្បីដំណើរការហើយនឹងផ្នែកទីផ្សារក្តីប៉ុន្តែមិនប្រកាសថាពួកគេនឹងទទួលបានលទ្ធផលល្អលើសអ្នកនោះទេចូលជ្រើសរើសបុគ្គលិកដែលមានជំនាញដែលអ្នកដឹងថាពួកគេនឹងអាចជួយក្រុមហ៊ុនអ្នកឲ្យសម្រេចលទ្ធផលដ៏ធំធេងចូលជឿជាក់លើសមត្ថភាពខ្លួនអ្នកប្រសិនបើជឿជាក់ថាក្រុមហ៊ុនធំធំមិនមានឱកាសដើម្បីផ្ដួលរំលំអ្នកនោះទេប្រកាសណាស់គឺពួកគេគឺមិនអាចឡើយ3ស្ដាប់យោបល់បណ្ដាក្រុមហ៊ុនធំធំគឺមិនសូវយកចិត្តទុកដាក់ស្ដាប់យោបល់របស់អតិថិជនពេលខ្លះផលិតផលរបស់ពួកគេមានបញ្ហាប៉ុន្តែពួកគេមិនយកចិត្តទុកដាក់ដើម្បីកែច្នៃឡើងវិញនោះទេដូច្នេះបើក្រុមហ៊ុនរបស់អ្នកនៅតូចសូមធ្វើឲ្យផ្ទុយពីនេះចូលយកចិត្តទុកដាក់ស្ដាប់យោបល់អតិថិជនហើយកែប្រែចំណុចខ្សោយរបស់ខ្លួន4ត្រូវចងចាំថាជោគជ័យមិនអាចមកដល់អ្នកត្រឹមតែមួយថ្ងៃនោះទេជោគជ័យគឺមិនមែនប្រើពេលតែមួយថ្ងៃធ្វើឲ្យអ្នកជោគជ័យនោះទេគឺអ្នកត្រូវឆ្លងកាត់បទពិសោធន៍បញ្ហាជាច្រើនទៀតដូច្នេះបើសិនជាជួបបញ្ហាលំបាកលំបាកសូមកុំអស់សង្ឃឹមកុំបោះបង់ឲ្យសោះត្រូវតស៊ូអត់ធ្មត់គ្រប់បែបយ៉ាងហើយគិតថាអ្នកអាចជំនះបញ្ហាលំបាកលំបាកទាំងនេះបាន